Please click subscribe and click ring to get new videos. 6 ឆ្នាំរងហ៊ុនសែនឆ្នាំរងគាត់ថាគាត់អាយុ 65គាត់ថាអាយុគាត់ 68បាទឥឡូវខ្ញុំប្រាប់ក្បួនទាយឲ្យបងប្អូនខ្មែរមើលយើងយកអាយុ 66គុណនឹង 3បាទគុណនឹង 3ចែកនឹង 9បាទបានតែគុណនឹង 3ចេះបាទឥឡូវគាត់ឆ្នាំរងកើតនៅក្នុងខែសីហាបាទឆ្នាំរងកើតនៅក្នុងខែសីហាតើទាយហ៊ុនសែនមើលបាទអាយុ 66គុណនឹង 3ចែកនឹង 9យើងដេញទៅវាសល់សំណល់វាសល់សំណល់សេសសូន្យបងប្អូនខ្មែរយើងសល់សំណល់សេសសូន្យមកហ៊ុនសែ
6គុណនឹង3ចែកនឹង9គុណនឹងបិចណាបាទដេញនឹងសេះ0បាទដេញនឹងសល់សេះ0លេខគាត់គ្រោះថ្នាក់ឲ្យហ៊ុនសែនហ៊ុនសែនអស់អំណាចហើយ2018ជាប់គុកទៀតហ៊ុនសែនបាទលេខវាឲ្យអញ្ចឹងហ្មងលេខឲ្យអញ្ចឹងហ្មងហ៊ុនសែនអស់ហ្មងអស់លីងអត់មានហ៊ុនសែនអស់អំណាចហើយជាប់គុកទៀតគឺលេខចេញមកឲ្យអញ្ចឹងហ្មងហើយមិនចាំមើលណាបងប្អូនខ្មែរយើងចាំមើលបាទហើយក្បួនទាយនេះចាំមើល2018បាទចាំមើលបាទប្រជាចរនីតិទីខុសបាទនេះដៃស្ដាំដៃស្ដាំទ្រព្រៃវត្តនេះបួសលោកតាំងពី1989បាទ1989ឆ្នាំឯបោះឆ្នោតឆ្នាំ93ខ្ញុំបោះឆ្នោតនៅលោកបាទខ្ញុំបួសតាំងពី2089បាទហើយឆ្នាំ93ទៅខ្ញុំបោះឆ្នោតនៅលោកបោះឆ្នោតរួយខ្ញុំសឹកបាទហើយក្បួនសក្តិវត្តបាទក្បួនសក្តិវត្តហ៊ុនសែនអស់លីងមកបងខ្មែរយើងមិនភ័យអស់លីងអស់អំណាចហើយជាប់គុកទៀតហ៊ុនសែនលេខគាត់អញ្ចឹងហ្មងលេខគាត់អស់សំណឹងហើយទៅហ៊ានដាក់កទៀតអាចរនេះហ៊ានដាក់កទៀតបាទទីខបងប្អូនខ្មែរចាំចំណាំឃ្លីបនេះណាអាចរនេះដាក់គ្រូដាក់គ្រូទាយថា2018ថាហ៊ុនសែននឹងបាទហ៊ុនសែននឹងគឺជាប់គុកឯចំណងជើងខ្ញុំដាក់អញ្ចឹងណាបាទចំណងជើងឃ្លីបនឹងជាប់គុកមែនបងប្អូនខ្មែរចាំមើលទៅអត់មានខុសទេបាទមិនដែលទាយឯម្ដងទេបាទតែក្បួនចេញមកគឺលេខគាត់អស់អញ្ចឹងមកលេខគាត់គ្រោះថ្នាក់លេខហ៊ុនសែននឹងគ្រោះថ្នាក់អស់អំណាចអស់អំណាចនៅ2018ហ្នឹងហ្មងអស់អំណាចឲ្យជាប់គុកហ្នឹងហ្មងជាប់គុកឲ្យជាប់គុកអីស្អីគេហ៊ុនសែនជាប់គុកហ៎ហ៊ុនសែនជាប់គុកមិនមែនតែជាប់គុកតុលាការ ICC ទេជាប់គុកឯសាលាការកូនកាត់សាលាការកូនកាត់នៅក្នុងប្រទេសខ្មែរយើងហ្នឹងណាបាទសាលាការខ្មែរក្រហមសាលាការកូនកាត់អញ្ចឹងហ៊ុនសែនគេដាក់ទៅជាមួយឯនួនជាហ្នឹងហ្មងបាទទៅជាប់គុកហ្នឹងទៅជាមួយនួនជាខៀវសំផនហ្នឹងតែជួបគ្នាគាត់ហ្នឹង2018ជួបគ្នាគាត់ហ្នឹងហ្នឹងហ៊ុនសែនទៅហើយលេខចេញមកអញ្ចឹងហ្មងបងប្អូនខ្មែរយើង 100% ហើយអត់មាន99ទេក្បួនទាយអាចរនេះមិនងាយទាយណាទេបានតែទៅទាយហើយគឺអញ្ចឹងហើយអញ្ចឹងខ្ញុំចាំមើលដែរអត់មើលតែ2018ចាំមើលទៅអត់ខុសមួយម៉ាត់ទេហ៊ុនសែនគឺលេខគាត់អស់ហ្មងអស់លេខគ្រោះថ្នាក់យើងដេញនឹងលេខគាត់នឹងគ្រោះថ្នាក់ហ្មងបាទដល់តែលេខគ្រោះថ្នាក់ហើយវាលេខវាអត់មានយុនដល់លេខអត់មានយុនលេខគាត់គ្រោះថ្នាក់លេខគាត់អស់ហ្មងអស់សំណឹងហ្មងអស់មិនដឹងយកអីមកគាត់ទេហ៊ុនសែនអស់លីងម៉ាល់ឆាច់បាទហើយចំណាំមើលតិចឃើញទីសើចចឹងចំណាំមើលបាទចំណាំមើលចន់នេះផងឃើញទីសើចនេះចំណាំមើលនេះមកឲ្យទាយឲ្យបងប្អូនខ្មែរយើងឲ្យចំណាំមើលហ្នឹង
បាទអានឹងអញ្ចឹងមែនក៏អីបង 100% អ្នកគ្រូថា 100% ហ្នឹងគឺ 100% ចាំមើលដល់2018បាទអស់អំណាចហើយជាប់គុកទៀតហ៊ុនសែនលេខគាត់អញ្ចឹងមកលេខគាត់គ្រោះថ្នាក់បាទលេខគាត់លេខគ្រោះថ្នាក់លេខអស់មកអស់ត្រឹមហ្នឹងមកលេខគាត់ជាប់គុកយកមកលេខគាត់ដេញនៅវាអញ្ចឹងឥឡូវបងប្អូនខ្មែរយើងគុណយកអាយុ66គុណនឹង3ឃើញណាគុណនឹង3ទៅឃើញសំណល់ប្រមាណណាយើងគុណយកអាយុ66គុណនឹង3ឃើញប្រមាណយកចែកនឹង9បាទចែកនឹងបិចបាទឥឡូវចង់មើលខ្ញុំគុណឲ្យមើលចាំមើល66គុណនឹង3 6ដង18សរសេរលេខ8ត្រាទុក1 3 6ដង18 18នឹង1 19 198ចែកនឹង9ឃើញទេបាទ198ចែកនឹង9យើងកាត់យក2ខ្ទង់បាទយើងកាត់យក2ខ្ទង់19 19វាមាន8ប្រមាណដងបាទ10 19វាមាន8 19ចែកនឹង9ហើយ19វាមានវាយើងយកមកគុណយើងដាក់2មកបាទ2 9ដល់18ឃើញទេ18មកដក19សល់1បាទ1ចែកនឹង9អត់បានទេតម្លាក់8បាទវា18បាទហើយ18មាន18មាន2ម៉ានដល់2 9ដង2 9ដង18 18មកដក18វាសល់0លេខគាត់គ្រោះថ្នាក់បាទលេខគ្រោះថ្នាក់ឥឡូវបងប្អូនខ្មែរយើងគុណមើលអាគុណនឹងបិចគុណណា198ចែកនឹង9យកបិចចែកមកកាត់យក2ខ្ទង់បាទចែកនឹង9យើងកាត់យក2ខ្ទង់បាទលេខគាត់អស់ហ្មងអស់ហ្មងហើយ10យើងកាត់យក2ខ្ទង់ចែកនឹង9អា19មាន9មកដល់9 2ដល់18 18ដល់19សល់1 1ចែកនឹង9បានទេតម្លាក់8បាទ18មាន9មកដល់9 2ដង9 2ដង18 18ដល់18 0សំណល់វាសល់សំណល់ក៏វាសល់តែ0សេះ0នេះគឺលេខគ្រោះថ្នាក់លេខហ៊ុនសែននឹងគ្រោះថ្នាក់បាទគ្រោះថ្នាក់ហ្មងអស់ហ្មងអំណាចគាត់នឹងអំណាចលួចប្លន់រាសនឹងអំណាចប្លន់គេមកនឹងគឺអស់ហ្មងអស់នៅ2018នឹងអស់ឲ្យជាប់គុកអស់នៅអំណាចនឹងឲ្យជាប់គុកទៀតលេខគាត់អលីងម្ដងហ្នឹងបាទអានឹងប្រាប់ហ្មងអត់ធေါ်ឯងប្រាប់ក្បួនឲ្យចែកប្រាប់ក្បួនឲ្យចែកទីក្បួនចែកគេក្បួនទីតោះតែយើងចេះក្បួនវាបានយើងទីចេញតែកើតបើយើងអត់ចេះក្បួននឹងទីយើងអត់ចេះថាទេបាទអញ្ចឹងអ្វីវាមានក្បួនវាមានក្បួនទីបាទគាត់ថាក្បួនមួយឆុតមិនឆុតបាទក្បួនអាចរនេះទីឲ្យហ៊ុនសែននេះទៅ100%នេះគ្មានខុសទេ100ស៊ីមរៀលទេតោះមកណាភ្នាល់មកចរនេះហ៊ុនសែននៅ2018បាទចរនេះចាញ់ឲ្យ100ដុល្លារបើពេលអាចរនេះឈ្នះយកតែ1ដុល្លារទេបាទអើជូនហើយចំណាំមើលអ្នកគ្នាឃ្លីបហ្នឹងចំណាំមើលអ្នកគ្នាបាទចំណាំមើលអ្នកគ្នាឃ្លីបហ្នឹងបាទមិនថាលេងទេណាមិនថាលេងទេគឺឲ្យបងប្អូនខ្មែរយើងដឹងហើយចរិតចរនេះថាសើចថាសើចចឹងបាទមិនថាលេងទេអញ្ចឹងអំណាចលួចប្លន់គេហ្នឹងគឺអស់នៅក្រុមហ្នឹងហ្មងបាទនិយាយយ៉ាងទៅទង្វើគាត់ធ្វើមកសាងបាបមកច្រើនហ្នឹងគឺអស់ហ្មងអស់ក្រុមហ្នឹងហ្មងលេខគាត់អស់អស់ត្រឹមហ្នឹងអំណាចហ្នឹងហើយដូចលេខគាត់បានត្រឹមហ្នឹងឯងអញ្ចឹងបានកុំជឿឯសោះកុំជឿឯណាជាប់ឯណាអើយសុំពីអណាត់ឯណា10ឆ្នាំទៀតអាចរនេះគ្នាជឿទេលោកអើយទៅទៅញីបោកគេទៅបានបាទកុំទៅជឿឯណាជាប់ពីអណាត់ឯណាទៀតអត់ជឿសោះលោកអត់ជឿបាទផលតែបោកសុតហើយបាទដល់ឲ្យទៅនៅបានប្រហែល10ញីមិនបាច់ថា10ឆ្នាំទេហ៊ុនសែននៅបាន10ខែនៅអត់ដល់10ខែបងហ៊ុនសែនហ្នឹងញាច់ហើយញាច់ហើយគេសកាត់កជាប់ហើយញាច់អូឡាដល់ដែរបាទសួស្តីសួស្តីបងប្អូនខ្មែរយើង
ហើយចំណាំមើលចំណាំមើលទៅបាទហើយក្បួនទាយនេះខ្ញុំនៅប្រទេសគេខ្ញុំទាយឲ្យតកែបាទទាយឲ្យតកែខ្ញុំទាយឲ្យមកសាអញ្ចឹងបាទមកឡងបានខែក្រោយមកឲ្យខ្ញុំទាយទៀតបានតែក្បួនខ្ញុំក្បួនទាយខ្ញុំអត់យកលុយឯងខ្ញុំយកតែក្រូចម្ដងបែរតែក្រូចពណ៌លឿងបាទតែក្រូចពណ៌លឿងម្ដងទេបាទឲ្យតែក្រូចម្ដងមកបានហើយក្បួនខ្ញុំក្បួនទាយខ្ញុំអញ្ចឹងក្បួនទាយឆុតឆុតយើងមិនដឹងគ្រូទាយគ្រូទាយឆុតឆុតគេអត់មានត្រូវការលុយទេយើងត្រូវការលុយវាខុសគ្រូតែត្រូវការលុយទៅទាយវាអត់ឆុតអញ្ចឹងក្បួនខ្ញុំហ្នឹងតែក្រូចម្ដងទេក្បួនទាយហ្នឹងតែក្រូចពណ៌លឿងទៀតបាទខុសពីពណ៌លឿងហ្នឹងគ្រូនេះអត់យកទេបាទបានតែពណ៌លឿងនេះមិនយកអស់ហើយបងប្អូនក្បែរយើងអស់ហើយហ៊ុនសែនហ៊ុនសែនអាឡៃក្លិនអូននួនកែវពិសីហើយអាឡៃក្លិនស្រីទៅជួបនួនជាខៀវសុផនហើយ2018ទៅហើយបាទហើយខ្ញុំរៀបសួរពីខ្ញុំបាទចននេះមានប៉ុណ្ណឹងទេបងប្អូនខ្មែរយើងអញ្ចឹងទៅបងប្អូនខ្មែរយើងស៊ូស៊ូនោះគ្នារួមគ្នាខ្មែរឡៃខ្មែរខ្មែរសាមគ្គីគ្នាដើម្បីជួយប្រទេសជាតិយើងបាទបើងាប់គឺយួនសំឡាប់មែនទេលោកគ្រូអរេយួនណាយួនអត់ហ៊ានសំឡាប់ហ៊ុនសែនទេយួននេះអូយបងឯងក៏មកនិយាយថាយួនណាហ៊ានសំឡាប់ហ៊ុនសែនអត់ហ៊ានទេមិនហ៊ានបាទយួននេះអត់ហ៊ានធ្វើអីហ៊ុនសែនទេខ្ញុំខ្ជិលនិយាយតែប៉ុណ្ណឹងដល់ហើយបាទអ្នកដឹងមិនដឹងពភិឲ្យជ្រៅក្នុងយោបាយមកយួននេះអត់ហ៊ានជាមួយហ៊ុនសែនទេបាទមានហ៊ុនសែនសប្ដថ្ងៃនេះមានហ៊ុនសែនច្បាច់កយួនវិញទេបាទហ៊ុនសែនលេងយួនវិញទៅថ្ងៃហ្នឹងតែយួនវាមាននឹងខ្យល់ហើយវាយួនហ៊ុនសែនទៀកកយួនមកហ្នឹងយួនថ្ងៃហ្នឹងជាប់ខ្លែហ៊ុនសែនតែយួនថ្ងៃហ្នឹងជាប់ខ្លែហ៊ុនសែនតែយួនថ្ងៃហ្នឹងហ៊ុនសែនអៀកកយួនឲ្យសេះធាក់លេងហ្នឹងសេះហ្នឹងនៅណាសេះសេះហ្នឹងបងប្អូនខ្មែរយើងប្រជាពលរដ្ឋនៅក្នុងប្រទេសក្រៅប្រទេសហ្នឹងជេរយួនរាល់តែថ្ងៃហ្នឹងនឹងហ៊ុនសែនអៀកកយួនឲ្យខ្មែរយើងធាក់លេងហ្នឹងបាទអៀកកយួនឲ្យខ្មែរឲ្យពិភពលោកនឹងធាក់លេងហ្នឹងយួនថ្ងៃហ្នឹងជាប់ខ្លែហ៊ុនសែនតែណារួចពិភពលោកគេដឹងឮអស់ហើយនឹងថាយួនឈ្លានពានទឹកដីខ្មែរខុសច្បាប់$23អាហ្នឹងឯងដែលយួនដែលហ៊ុនសែនអៀកកឲ្យយួនចូលស្រុកខ្មែរយើងហ្នឹងដើម្បីខុសច្បាប់$23ច្បាប់អន្តរជាតិហ្នឹងដើម្បីគេយកដីកម្ពុជាក្រមគេយកកោះស្រល់អញ្ចឹងមកចននេះថា2019ទៅនៅកោះស្រល់ហ្នឹងអាចននេះវាដឹងច្បាប់អន្តរជាតិកិច្ចព្រមព្រៀងនេះ$23អាពភពលោកគេដឹងឮថាប្រទេសខ្មែរមិនឲ្យគេឈ្លានពានទេបានយួននៅពេញប្រទេសអាហ្នឹងឯងខុសច្បាប់$23ខុសច្បាប់អន្តរជាតិអាហ្នឹងឯងយួនវាចូលក្លេខ្មែរហ្នឹងវាមានស្អីទៀតវាហៅអស់ឲ្យទៅពិភពលោកបាទចាំមើលតែខែមួយមកគេបញ្ជូនណាតំណាងបាទដាច់ខែ12ចូលខែ1គេបញ្ជូនហៅថាតំណាងអន្តរជាតិតំណាងអន្តរជាតិគឺពិភពលោកតំណាងឲ្យពិភពលោកបាទគេបញ្ជូនមករួចបានគេមកស៊ើបអង្កេតរឿងមលុបសិទ្ធិមនុស្សរឿងចាប់លោកកឹមសុខាបាទមករយៈពេលប្រហែលមួយខែហ្នឹងអាមួកខៀវមកអាមួកខៀវមកប្រហែលកន្លះខែមួយខែលោកសំនឹងស៊ីមកតាមក្រោយបាទមកដោះលែងលោកកឹមសុខាមករៀបចំការបោះឆ្នោតបើប្រទេសខ្មែរយើងវាគៀបោះឆ្នោតឲ្យប្រទេសខ្មែរយើងគឺសេរីពហុបកអញ្ចឹងវាតែមានគណៈបកប្រឆាំងអញ្ចឹងមកចននេះថាហ៊ានថាគណៈបកសង្គ្រោះជាតិមាន 100% ហ្នឹងមិនត្រឹម99ទេ 100% ឲ្យដឹងបងប្អូនខ្មែរយើងចាំតែមើលទៅបើចននេះថាខកបាទចាំមើលតែខែ2ខែ3ដល់ចាំមើលទៅបាត់ដឹងបាទខែ2ខែ3ហ្នឹងឯងលោកសំរងស៊ីនេះប្រធានចននេះមកបាទមកកលើមមកកលើមឡើយហើយមក 100% ខែ2ខែ3មក 100% មកហ្មងអាមួកខៀវចូលមកមុនយកមកលោកសំដាំងស៊ីមកមុនអាមុខខៀវចូលមករៀបចំការបោះឆ្នោតបើប្រទេសយើងគឺសេរីពហុបកអញ្ចឹងមានអាមុខខៀវនឹងមករៀបចំការបោះឆ្នោតមកដោះលែងលោកកឹមសុខាមកដោះលែងលោកមីសវណ្ណរានតំណាងនេះប្រហែលនឹងគេមករៀបចំការបោះឆ្នោតវិញគណៈបកសង្គ្រោះជាតិមានកណ្ដាលអាពេលនឹងហើយ
អាកោយបនេះគេអត់យកទេអាកោយបអាយួននេះអាកោយបនេះស្ដាប់ពួកអាឆ្កែអមរើយួនណាអាកោយបហ្នឹងឯងមេចោលលួចស្លឹកឆ្នោតចេញមេអាកោយបហ្នឹងឯងអាកោយបហ្នឹងគេអត់យកទេគេរុះចោលហើយទីទៀតហ្នឹងគេរុះចោលហើយបាទខែ2ខែ3កោយបនេះគេរុះចោលហើយគេក៏វត្តចោលហើយយើងមើលទៅបាទនេះដាក់កោយបអន្តរជាតិដូចឆ្នាំ93អាពេលហ្នឹងលួចស្លឹកឆ្នោតបានផ្លន់នឹងបានមកពេលមិនយកមួកខៀវមកល្មិចយួនវាពេញប្រទេសហើយបាទគេយកអាមុខឃីវដើម្បីមកប្រក្រាបយួនហ៊ុនសែនយកយួនចូលស្រុកយកយួនចូលស្រុកខ្មែរតើបានអ្នកណាដេញយួនទៅវិញយកអាកិច្ចព្រមព្រៀងនេះ23ដុល្លារហ្នឹងនៅទីក្រុងប៉ារីសហ្នឹងអាមុខឃីវហ្នឹងមកដេញយួនទៅវិញច្បាប់ថាអាមុខឃីវហ្នឹងច្បាប់ថាមិនអោយប្រទេសណាឈ្លានពានទឹកដីខ្មែរបានយួនរាប់លាននៅពេញប្រទេសខ្មែរអាហ្នឹងដើម្បីឲ្យពិភពលោកមើលថាយួនហ្នឹងវាឈ្លានពានទឹកដីខ្មែរអញ្ចឹងគេយកអាមុខឃីវហ្នឹងដេញយួនទៅវិញហ្នឹងបាទហ៊ុនសែនអ្នកឲ្យយួនចូលស្រុកបើកច្រកឲ្យយួនចូលស្រុកតើអ្នកណាដេញយួនទៅវិញលោកសំរាំងស៊ីដេញយួនទៅវិញឃើញទេអាហ្នឹងឲ្យដឹងហ៊ុនសែនអ្នកហៅចូលតើអ្នកណាដេញយួនទៅវិញលោកសំរាំងស៊ីដេញយួនទៅវិញដើម្បីគេតាក់ទងឲ្យអន្តរជាតិពិភពលោកមកហ្នឹងគេលើកដើម្បីគេលើក23ដុល្លារហ្នឹងវាមិនចេញអាមុខឃីវវាមិនចេញ UN អូនតាអាហ្នឹងឲ្យដេញយួនទៅវិញហ្នឹងយកកិច្ចព្រមព្រៀង23ដុល្លារនៅទីក្រុងប៉ារីសមកឆាត់ឆាត់ឃើញចឹងចឹងស្មារតីចននេះមិនដឹងលោកអើយរឿងនយោបាយនេះតាមដានស្អិតតាត់ចេញច្រកណាក៏ដឹងដែរបានតែខូចដើមចង់និយាយតាអេមិនបាទហើយមិននិយាយលេងទេណាគឺច្បាប់វាអញ្ចឹង23ដុល្លារអ្នកមករៀបចំប្រទេសខ្មែរយើងឆ្នាំ93រៀបចំបោះឆ្នោតឆ្នាំ93អញ្ចឹងប្រទេសខ្មែរយើងមានអន្តរជាតិមករៀបចំមិននិយាយលេងទេនិយាយមែនច្បាប់ច្បាប់គឺច្បាប់អាហ្នឹងចឹងកុំមកទេអាចារ្យបោកហ៊ុនសែនស្រីក្តែងក្តែងក្តែងបាទចននេះខ្ញុំជឿតិចអាចននេះនិយាយចាំមើលវិញចេះហេតុអីបានខ្ញុំមកតាមដាននយោបាយខ្ញុំតាមដានហ៊ុនសែនលោកសំរាំងស៊ីទេវាចេះបងប្អូនខ្មែរយើងចាំមើលខ្ញុំប្រាប់ឲ្យស្រួលតាមដានណាចេះចាំមើលធម្មតាលោកហ៊ុនសែនដែលសពតម្ដងម្ដងហ្នឹងគាត់ប្រផ្លោងពាកមួយហើយបាទធម្មតាគាត់ឡើងសពតដូចថាឡើងសពតមួយថ្ងៃធម្មតាឧទាហរណ៍ថាឡើងសពតថ្ងៃហ្នឹងគាត់ប្រផ្លោងពាកមួយហើយបាទចាំចំណុចឯងខ្ញុំនឹងចាំយកតែពាកប្រផ្លោងហ្នឹងទេបាទលោកសំរាំងស៊ីក៏អញ្ចឹងដែរតែគាត់ឡើងនិយាយម្ដងបាទគាត់ប្រផ្លោងពាកអីបាទវាមានប្រផ្លោងពាកមកយើងចាប់អាប្រផ្លោងពាកហ្នឹងជាប់មកយើងយកមកពិភាក្សាមកយើងដឹងច្រកចេញទៅខាងណាបាទអាហ្នឹងអញ្ចឹងបាទដល់រួចពីហ្នឹងទៅគាត់ផអីបាទរួចពីហ្នឹងទៅគាត់ផគាត់បោកប្រាស់រាជខ្មែរគាត់ផអីបានតែផអាចរនេះមិនបានទេអូនតែនោះល្បិចគុំនេះហើយនយោបាយដើរត្រង់ផ្លឹងនេះនយោបាយសង្ហ័យនេះដើរត្រង់ផ្លឹងមានប្របាកអីតាមដានបាទហើយនយោបាយពួកអគុំនេះមើលទៅនយោបាយយ៉ាក់កម្រើក៏ដែរក៏ដែរមានស្អីបាទអាយពីខ្ញុំបាទចរនេះមានតែប៉ុណ្្នឹងទេហើយបងប្អូនខ្មែរយើងសូមគ្រប់លាហ្នឹងហើយហើយស៊ូស៊ូអ្នកគ្នាយើងនឹងអាចជ័យជំនះហើយ 100% ហើយបាទឥឡូវនិយាយពីរឿងគេបិទរោងចក្របន្តិចចុះបងប្អូនឯមេឃុំមេឃុំគឺនៅភ្នំពេញហ្នឹងគេតែមកថាព្រឹកមិញហ្នឹងគេបិទឯរោងចក្រអាមេរិកកាំងរោងចក្របែកជើងនៅទឹកខ្លាហ្នឹងឯរោងចក្រធំឥឡូវគេបិទបាត់ហើយស្អែកនឹងបិទ6រោងចក្រទៀតហ្នឹងហើយចាប់ពីថ្ងៃហ្នឹងបិទបណ្ដាហើយចាប់ពីថ្ងៃហ្នឹងបិទបណ្ដាហើយបាទមិននិយាយលេងទេតែនិយាយអត់ជឿទេបើពេលពិភពថ្មីមិនជឿចេញទៅតែនិយាយការពិតប្រាប់ឲ្យបានដឹងឲ្យរឿងប្រទេសជាតិឲ្យបានយល់បានដឹងហើយបើពេលមិនជឿទៀតពិភពថ្មីឯងឲ្យលុយឲ្យចរនេះមកខ្ញុំនិយាយប្រាប់ត្រង់ឲ្យមិនជឿយីបានបោកមែនអពុកថ្មីនេះបាទអាហ្នឹងចឹងហើយចាប់ពីថ្ងៃនេះទៅស្អែកកូនខ្មែរយើងមិនបាច់ភ័យទេបាទពួកកម្មកកម្មការនីនឹងត្រូវបាតកម្មទៅត្រូវបិទផ្លូវទៅបើប្រទេសខ្មែរយើងសង្ហើយនេះវាមានអន្តរជាតិវាមានតឡាការ ICC គេបញ្ជូនមកនៅក្នុងប្រទេសខ្មែរហើយវាមាន ITU អា ITU គេបញ្ជូនមកហើយតាំងពីខែមុនហើយមានស៊ើបអង្កេតអេ
អេស៊ើបអង្កេតរបស់អាមេរិកអេរបស់អាមេរិកទៀតអញ្ចឹងឯងបានហ៊ុនសែនវាអត់ហ៊ានប៉ះប្រជាពលរដ្ឋទេឥឡូវនេះអត់ហ៊ានប៉ះទេប្រជាពលរដ្ឋចង់បាតកម្មចង់បាត់ផ្លូវមិនខ្មែរហ៊ានប៉ះដែរអត់ហ៊ានហ្មងហ៊ានណាស់មកពីតឡាការ ICC នៅពេញប្រទេសខ្មែរពួកអតិសចរហ្នឹងពួកអាចមោះក្តោងក្តោងបាទITU ពួកទេសចរហ្នឹងបានគេទៅទេសចរណាបានតាមគាត់ពិតអ្នកសិទ្ធអ្នកសឹកការសិទ្ធសាលាការ ICC ហ្នឹងបាទតែនឹងបានតែយើងយើងអត់មានដឹងទេបាទបាទចុះនេះដឹងហ្នឹងចឹងបាទជំរាបលាមកខ្មែរយើងមានប៉ុណ្ណឹងទេជំរាបលាអរគុណច្រើនដែលបានចូលរួមមក